រ៉ាន់ពោនេះគឺវត្តអីក្រូតវ័នកុលតឹងដែលថ្ងៃនេះគឺជាថ្ងៃសៅរ៍ហើយមានពុទ្ធបរិស័ទក៏ដូចជាបងប្អូនយើងបានរៀបចំកម្មវិធីភ្ជុំវិញ្ញុំជុំញាតបាទមានសោមមាននំគមជារួមថានំខ្មែរយើងបងបានប្រពៃនៃកម្មវិធីនេះគឺថាបងប្អូនឬក៏ពុទ្ធបរិស័ទណាជួយមកគឺគាត់បានវិញ្ញុំនឹងឲ្យមានចែកមីណាទទួលទាននឹងមានច្រើនហ្នឹងហើយតែក្នុងកម្មវិធីនេះគឺជាកម្មវិធីចែកនៅនំឬក៏វិញ្ញុំហ្នឹងហើយជាកម្មវិធីដែលប្រពៃឡើងនៅវត្តនិគ្រូតវ័នកុលតឹងបងនៅពេលព្រឹកហើយទៅថាស្អែកមួយថ្ងៃទៀតបងហ្នឹងហើយនេះមានអ្នកស្ងោនំបងណាហ្នឹងគឺឆ្អិនហើយគេយកទៅរៀបនឹងដើម្បីណាមានពុទ្ធបរិស័ទបងប្អូនយើងគាត់មកជួយណាក្នុងការរៀបចំបងណានេះគឺចែកនំញាតិញោមគាត់មកទៅគឺចែកនំគាត់ទទួលទាននឹងភ្លក់មើលតើវាសាបឬក៏ប្រៃយ៉ាងម៉េចហ្នឹងហើយមានបងប្អូនក៏ដូចជាចប៉ីបងចប៉ីដងវែងណាប្រគំនៅទីនេះផងដែរហ្នឹងហើយបានពុទ្ធបរិស័ទជើញមកពីទីចិត្តនិងទីឆ្ងាយបងប្អូនបានស្គាល់អំពីប្រពៃណីរបស់ខ្មែរយើងដែលជាការយ៉ាងណាគឺបង្ហាញនៅទីនេះគឺរៀបចំនៃការវិញ្ញុំឬក៏ជុំញាតមកពីទីចិត្តនិងទីឆ្ងាយនៅវត្តនិគ្រូតវ័នកុលតឹងបងនឹងឲ្យមានបងប្អូនក៏ដូចជាពុទ្ធបរិស័ទគាត់នឹងប្រគៀនចង្ហាន់លោកនៅឯសាលាខាងនោះហើយនឹងឲ្យគាត់មកនឹងប្រពកលែងគេប្រពកម្មវិធីនេះបងនឹងឲ្យបានសាកមើលនំបងប្អូនបានវិច្ក៏ដូចជាពុទ្ធបរិស័ទនឹងឯងនៅថាស្អែកមួយព្រឹកទៀតអញ្ចឹងគឺព្រឹកនេះគឺមានប៉ុណ្្នឹងមានច្រើនដែរហើយព្រោះអាត្មាទុំតែថតបានប៉ុណ្្នឹងទេសម្រាប់ពុទ្ធបរិស័ទមើលនៅក្នុងសកម្មភាពនៅក្នុងវត្តនិគ្រូតវ័នកុលតតឹងបងនឹងឯងមានពុទ្ធបរិស័ទមកបងប្អូនក៏ដូចជាមកជួយវិច្បណ្ដាហើយច្រើនដែរប៉ុណ្ណានឹងឯងមកជុំគ្នានៅទីនេះណាហើយចែកគ្នាទទួលទានបងណានឹងគឺមានប៉ុណ្្នឹងឯងបងចែកទស្សនាមើលនៅក្នុងកម្មវិធីវត្តនិគ្រូតវ័នកុលតតឹងបងប៉ុណ្្នឹងឯងអាត្មាភាពក្រនតែលើកយកមកតែតងពីប្រពៃណីខ្មែរយើងដែលយើងអត់បានដឹងថាត្រូវវិញ្ញសោមវិញ្ញអីយ៉ាងម៉េចនឹងគឺបង្ហាញនៅទីនេះប៉ុណ្ណា